បាទសួស្តីបងប្អូនអរគ្នាបាទជាពិសេសគឺបងប្អូនដែលកំពុងតរៀនថ្នាក់ទី11ថ្នាក់ទី10ហើយនិងអ្នកដែលជឿចិត្តលំហាត់គណិតវិទ្យាទាំងអស់បាទអញ្ចឹងដោយបានសន្យានៅក្នុងវីដេអូមុនថាខ្ញុំនឹងចេញវីដេអូថ្មីទៀតបាទអញ្ចឹងក្នុងនេះគឺខ្ញុំដាក់ដោះស្រាយវីដោះស្រាយសម័យកាលដដែលទេលើ exponential ក៏ប៉ុន្តែនៅទីនេះគឺខ្ញុំចេញតែ exponential ដែលមានគោលជាចំនួនប៉ិតទេបាទនៅជាអញ្ញត្តិហ្នឹងគឺប្រហែលជាក្រោយទៀតបាទអញ្ចឹងគឺថ្ងៃនេះគឺខ្ញុំមានលំហាត់3បាទវាជាលំហាត់ដែលសំស្របទៅលើបងប្អូនដែលកម្រិតខ្ពស់ដែរបាទតែมันសម្រាប់តែកម្រិតខ្ពស់ទេបងប្អូនមូលដ្ឋានក៏អាចមើលបានដែរដើម្បីពង្រីកចំណេះដឹងរបស់ខ្លួនបាទឥឡូវនេះយើងទៅមើលលំហាត់ទី1បាទអញ្ចឹងលំហាត់នេះវារៀងប្រឡប់បន្តិចព្រោះយើងធ្លាប់រៀនហើយគឺ r / n លើ r / m យើងសរសេរបានថា r / n ដល់ m កណាគូដូចគ្នាចាហ្នឹងក៏ដូចគ្នាដែរយើងត្រឡប់ទៅលើទៅបានអឺ3 / x ការ៉េដល់ 2x បាទហើយអា4ហ្នឹងក៏ដូចគ្នាដែរណាឥឡូវខ្ញុំគប់ពីនេះមកដើម្បីលឿនបាទខ្ញុំដូរតែអានេះចេះមកបាទហើយ5ហ្នឹងក៏ដូចគ្នាដែរគឺខ្ញុំដូរតែគោលវាទៅបាទហើយ6ហ្នឹងក៏ដូចគ្នាដែរបាទគឺខ្ញុំដូរតែគោលវាគឺជាការស្រាច់បាទបាទអញ្ចឹងយើងឃើញលំហាត់ដូចនេះយើងឃើញស្វ័យគុណវាដូចគ្នាតែគោលវាខុសគ្នាបាទអញ្ចឹងបើសិនជាយើងណាតាងទេណាឲ្យមកថាយើងយកទេស្មើជាមួយនឹង x ការ៉េដល់ 2x បាទអញ្ចឹងកាលណាអានេះយើងអាចឆ្នៃបានណាយើងឆ្នៃវាទៅណាយើងស៊ីបានថា x ការ៉េបាទដល់ 2x + 1អាយ៉ាសំទោស + 1ដល់1បាទអញ្ចឹងអានេះវាស្មើអីអានេះអានេះវាមិនស្មើជាមួយនឹងណាស្មើជាមួយនឹង x + 1លើជាការ៉េបាទដល់1បាទអញ្ចឹងយើងតាំងទេស្មើប៉ុណ្ណឹងយើងឆ្នៃមកបានប៉ុណ្ណឹងយើងឆ្នៃមូលហេតុអីបាទមូលហេតុយើងចង់រកទេថាតើទេនឹងនៅចន្លោះណាបាទអញ្ចឹងនាំឲ្យបាទទេរបស់យើងឥឡូវយើងមើលណាបើសិនជាយ៉ាងហោចណាស់បើយើងធ្លាប់រៀនហើយថាថា a ការ៉េស្មើ0ណាហើយសំទោស a ការ៉េគឺវាមានតម្លៃតូចបំផុតរបស់វាគឺ0បាទពីព្រោះមួយចំនួនដែលអវិជ្ជមានគឺលើការ៉េមកគឺវិជ្ជមានអញ្ចឹងគឺបើសិនជាក្នុងករណីដកមូ x ដក1នេះស្មើ0អញ្ចឹងតម្លៃរបស់វាគឺដក1ប៉ុន្តែបើសិនជាណាអានេះខុសពី0ណាមកស្មើ1អញ្ចឹងអានេះ0បើសិនជាអានេះលើជាការ៉េស្មើ2អានេះ1អញ្ចឹងមានន័យថាទេរបស់យើងគឺវាយ៉ាងម៉េចបាទធំជាងឬស្មើដក1បាទក្នុងករណីដែលអាម្ដុំនេះស្មើ0អានេះស្មើដល់1ចុះក្នុងករណីដែលអានេះលើជាការ៉េស្មើ5ឧបមាអានេះស្មើ4ឃើញធំជាងដល់1ទេបាទធំជាងឬស្មើដល់1បាទអញ្ចឹងលក្ខខណ្ឌទេរបស់យើងគឺធំជាងឬស្មើដល់1បាទអញ្ចឹងកាលណាតែយើងតាំងទេស្មើប្រពន្ធនេះអញ្ចឹងយើងចំនួនក្នុងអានេះមកយើងបានតែមិនបាទអញ្ចឹងខ្ញុំគប់ពីអានេះមកគ្រាន់តែដូរវាទៅជាអញ្ញត្តិទេមកបានហើយបាទបាទអញ្ចឹងអានេះខ្ញុំចំនួនដល់ទេបាទអានេះក៏ខ្ញុំចំនួនដល់ទេសំទោសអានេះវាត្រូវទេខាងលើបាទអានេះក៏ខ្ញុំចំនួនដល់ទេអានេះក៏ខ្ញុំចំនួនដល់ទេដែរបាទអញ្ចឹងមកដល់កន្លែងនេះ
បាទម្ដងកន្លែងនេះយើងនឹកឃើញទៅដល់លំហាត់មុនដែលខ្ញុំដាក់ថាណែ3ស្វ័យគុណ x ណាបូក4ណាស្វ័យគុណ x អាយ៉ាសំទោសអានេះគឺបូកនៅក្រោមបាទបូក4ណាស្វ័យគុណ x ស្មើជាមួយនឹង5ស្វ័យគុណ x បាទអញ្ចឹងលំហាត់ប្រភេទនេះវាហាក់ដូចជាណែចម្លើយវាគឺបើសិនជានេះ2អញ្ចឹង x ស្មើ2ហើយបាទនេះ3គឺស្មើ3ណាចម្លើយវាធាតពិតគឺតាមការសង្កេតមើលរបស់ខ្ញុំគឺអញ្ចឹងប៉ុន្តែសម្រាប់2នេះគឺយើងដោះស្រាយដោយតាមស៊ីនកូសបាទយើងចែកតាមស៊ីនកូសប៉ុន្តែអានេះយើងនឹងចែកដូចគ្នាណាអឺរីហើយយើងទីចម្លើយវាដោយធ្វើការអមបាទធ្វើការអមសម្រាប់អានេះណាអានេះក៏យើងអាចធ្វើការអមបានដែរណាឥឡូវខ្ញុំមិននិយាយច្រើនពីអានេះទេព្រោះខ្ញុំបានរៀនហើយប៉ុន្តែបរៀនហើយប៉ុន្តែការអនុវត្តរបស់វាគឺដូចគ្នាទៅនឹងអានេះដែរណាបាទឥឡូវយើងមើលចាំខ្ញុំបញ្យល់បន្ថែមសម្រាប់លំហាត់មិញហ្នឹងអញ្ចឹងដល់ពេលដែលយើងតាំងវាស្មើប្រពន្ធនេះណាយើងតាំងទីស្មើប្រពន្ធនេះយើងបានតម្លៃប៉ុណ្នេះអញ្ចឹងបើសិនជាក្នុងករណីយើងយកទីស្មើ3បាទសំទោសអានេះគឺសញ្ញានេះអញ្ចឹងបើយើងយកទីស្មើ3នោះណាមានថានាំឲ្យ3ស្វ័យគុណ3បូកជាមួយនឹង4ស្វ័យគុណ3បូកជាមួយនឹង5ស្វ័យគុណ3ស្មើប្រមាណវាស្មើជាមួយនឹង27បូកជាមួយនឹង64បូកជាមួយ125វាស្មើនឹង216ណាឥឡូវយើងសមសង្កេតមើល6ស្វ័យគុណ3ម្ដង6ស្វ័យគុណ3គឺស្មើ216ដូចគ្នាបាទអញ្ចឹងមានន័យថាចំពោះទីស្មើ3សមីការហ្នឹងគឺវាស្មើគ្នាអញ្ចឹងមានន័យថាទីស្មើ3ជារឹសរបស់សមីការហ្នឹងបាទឥឡូវនេះយើងទុកម្លែកឥឡូវយើងទៅសិក្សាមើលថាក្នុងករណីដែលទីធំជាង3បាទបាទមូលហេតុអីបានគេរោអញ្ចឹងវាព្រោះលំហាត់នេះគេប្រើលក្ខណៈអមបាទចាំស្ដីខ្ញុំបញ្យល់ថាវាអមយ៉ាងម៉េចបាទអញ្ចឹងឧបមាថាទេធំជាង3អញ្ចឹងបើទេធំជាង3គេបានយ៉ាងម៉េចណាបើទេធំជាង3គេចែកអាសមីការនេះណាឥឡូវយើងចែកអានេះមកយកខ្ញុំយកអានេះមកចែកមកណាបាទអញ្ចឹងយើងចែកអង្គទាំងអស់នេះជាមួយនឹង6សេគុណទេអញ្ចឹងអានេះវាទៅជាអីបាទឥឡូវខ្ញុំសរសេរឡើងវិញចុះណាអញ្ចឹងវាទៅជា3លើ6សេគុណទេបូកណាជាមួយនឹង4លើ6សេគុណទេបូកជាមួយនឹងសំទោស5លើ6សេគុណទេបាទអញ្ចឹងស្មើប្រហែលស្មើ1ព្រោះយើងចែកអានេះណាបាទរួចហើយយើងសិក្សាទៅលើអានេះថាបើសិនជាទេធំជាង3ឥឡូវយើងមើលទាំងអស់គ្នាណាអឺបើក្នុងករណីទេធំជាង3យើងបានយ៉ាងម៉េចយើងបានណា3លើ6ស្វ័យគុណទេវាត្រូវតូចជាងណាអឺ3លើ6សំទោស3លើ6ស្វ័យគុណ3មូលហេតុអីខ្ញុំធ្លាប់និយាយហើយថាកាលណាពភាកណាដែលមានដែលចែកទៅតូចជាង1ឬក៏ពភាកដែលមានភាកយកតូចជាងភាកបែងកាលណាតម្លៃលេខស្វ័យគុណរបស់វាកាន់តែធំមានថាតម្លៃរបស់ភាកបែងវាកាន់តែធំអញ្ចឹងមានថាកាលណាតែភាកបែងកាន់តែធំពភាកកាន់តែតូចបាទ
មូលហេតុអីបានអញ្ចឹងដោយសារយើងក្នុងលក្ខខណ្ឌរបស់យើងគឺថាតេធំជាង3អញ្ចឹងបើសិនជាតេធំជាង3អមតេស្មើ4បាទយើងដាក់4មកហើយយើងចែកមករវាងម្ដុំនេះសេគុណ4និងម្ដុំនេះសេគុណ3តើមួយណាតូចជាងមួយណាបាទអញ្ចឹងគឺប្រកាសជាមួយនេះតូចជាងមួយនេះហើយពុទ្ធភិក្ខុកណាភិបែងកាន់តែធំតម្លៃកាន់តែតូចបាទអីសួរថាមូលហេតុអីបានយើងសិក្សាអញ្ចឹងបាទសិក្សាអញ្ចឹងវាព្រោះគោលំណងគេចង់សិក្សាថាបើតូចជាង3បើសុំធំជាង3គ្មានរឹសតូចជាង3គ្មានរឹសអញ្ចឹងមានតែតម្លៃមួយទេគឺតេស្មើ3ជារឹសរបស់សមីការបាទបាទឥឡូវយើងមើលទៀតណាអានេះខ្ញុំគ្រាន់តែ copy មកឲ្យដូរគូលវាទៅអានេះទៅជាប្រហែលទៅជា4/6បាទអញ្ចឹងគឺអាហ្នឹងគឺដូចខ្ញុំបញ្យល់កន្លែងនេះមកអញ្ចឹងគឺដូចគ្នាណាបាទអូឥឡូវនេះខ្ញុំដាក់5បាទអានេះក៏5ដែរបាទខ្ញុំសង្ឃឹមថាបងប្អូនមិនឆ្ងល់ទេអារវាងនៅសក់សក់ចេញសញ្ញាតូចធំអីហ្នឹងគឺពីព្រោះថាយើងវិភាគមើលទៅគឺចឹងមែនបាទអញ្ចឹងអញ្ចឹងអានេះគឺយើងបានយ៉ាងម៉េចចឹងយើងបូកចូលគ្នាមកបាទមូលហេតុអីយើងបូកចូលគ្នាព្រោះយើងចង់ទៀងទាត់ជាមួយនេះព្រោះនេះបូកចូលគ្នាណាអញ្ចឹងដល់ពេលអានេះបូកចូលគ្នាយើងបានយ៉ាងម៉េចយើងមិនបានថាអានេះមិនតូចជាងបាទខ្ញុំយកនេះមកខ្ញុំគ្រាន់តែដូរសៃគុណនេះ3ព្រោះយើងបូអានេះបូអានេះបូអានេះអញ្ចឹងអាសៃគុណទេបូតាមសៃគុណទេអាសៃគុណអត់ទេបូតាមសៃគុណអត់ទេបាទអញ្ចឹងនេះបាទអញ្ចឹងសួរថាម្ដុំនេះស្មើអីនេះអានេះវាមិនស្មើជាមួយនេះ3 សេគុណ 3 4 សេគុណ 3 5 សេគុណ 3 ស្មើជាមួយ 2.16 ហើយអានេះ6 សេគុណ 3 ដូចគ្នាគឺ 2.16 អញ្ចឹងមានថា 2.16 លើ 2.16 ស្មើប្រមាណបាទស្មើ1បាទអញ្ចឹងមានន័យថាណាអានេះតូចជាង1បាទឃើញទេអញ្ចឹងមានឥឡូវខ្ញុំចង់សមីការនេះជាសមីការ1បាទអញ្ចឹងនៅសមីការមួយយើងនិយាយថាឬក៏យើងរកឃើញថាម្ដុំនេះសេគុណទេម្ដុំនេះសេគុណទេម្ដុំនេះសេគុណទេស្មើ1ប៉ុន្តែក្នុងលក្ខខណ្ឌដែលទីធំជាង3យើងរកមកឃើញម្ដុំនេះបូជូគ្នាតូចជាង1អញ្ចឹងមានន័យថាវាមិនពិតទេពីព្រោះគេថាស្មើ1ហើយយើងរកឃើញតូចជាង1អញ្ចឹងមានថាករណីដែលទីធំជាង3គឺសមីការគ្មានចម្លើយឬក៏សមីការគ្មានរឹសបាទឥឡូវនេះចំពោះករណីណាដក1អឺតូចជាងឬស្មើទេទេតូចជាង3បាទអញ្ចឹងខ្ញុំយកអានេះមកនិយាយដូចគ្នាបាទតែគ្រាន់តែដូរសញ្ញាទេក្នុងករណីដែលទេនៅចន្លោះដក1 3អញ្ចឹងយើងចាប់ដើមគិតមើលណាបើសិនជាទេតូចជាង3មានន័យថាអានេះវាទៅជាធំវិញបាទមូលហេតុអីឧបមាថាទេស្មើ2តេស្មើ2ដូចខ្ញុំនិយាយអញ្ចឹងថាម្ដុំនេះសេគុណ2ហើយនិងម្ដុំនេះសេគុណ3មួយណាធំជាងអានេះវិភាគវាភាគបែងវាតូចដល់ពីអានេះភាគបែងលើសេគុណ3នោះអញ្ចឹងត្រូវអានេះធំជាងអានេះបាទចុះបងប្អូនថាហេតុអីបានយកទៅធៀបទៅនឹង3មិនយកធៀបនឹងដក1ទៅបាទយើងដឹងថាដក3វាសំទោសដក1វាតូចជាង3អញ្ចឹងបើសិនជាវាតូចជាង3ទៅហើយរឿងអីវាមិនអាទេនេះតូចជាង3វាទៀងទាត់ទៅហើយរឿងអីដែលដក1នោះវាមិនទៀងទាត់បាទប្រពភៈកាលណាតាភិបែងកាន់តែតូចតម្លៃកាន់តែធំបាទបងប្អូនត្រូវចាំតែប្រភពនេះគឺយុភៈដែរត
ូចជាងមួយទេដល់ពេលយើងចែកឬក៏យើងនិយាយថាភាគយកតូចជាងជាបែងអញ្ចឹងអានេះក៏ដូចគ្នាដែរគឺបានអញ្ចឹងអានេះខ្ញុំបានអញ្ចឹងបាទអញ្ចឹងដល់ពេលដែលយើងបូកអីចូលគ្នាបាទនេះយើងបូកចូលគ្នាមកតើយើងនឹងបានយ៉ាងម៉េចអញ្ចឹងអានេះបូកតាមអានេះបូកតាមអានេះអានេះបូកតាមគ្នាអញ្ចឹងអានេះវាទៅជាធំណាធំនេះអានេះបូកចូលគ្នាបាទនេះបាទអញ្ចឹងសួរថាអានេះស្មើប្រមាណអានេះស្មើប៉ុណ្នេះណាបាទអញ្ចឹងជាចុងក្រោយយើងមិនបានថាអាប៉ុណ្នេះធំជាងមួយបាទអញ្ចឹងធំជាង1អញ្ចឹងមានថានៅចន្លោះណាខ្ញុំបញ្ជាក់ម្ដងទៀតតេស្មើ3អញ្ចឹងសមីការនេះទៀងទាត់អញ្ចឹងវាថាតេស្មើ3ជារឹសរបស់សមីការហ្នឹងអូគេសិក្សាទៅលើតេធំជាង3អញ្ចឹងបើតេធំជាង3យើងចែកអាហ្នឹងមកអញ្ចឹងយើងរកចោះរលាំងឃើញវាតូចជាង1អញ្ចឹងមិនប៉ិតដោយសារគេថាអានេះគឺស្មើ1អូតេនៅចន្លោះ11ហើយនឹង3យើងរកមកឃើញធំជាង1អញ្ចឹងមិនប៉ិតទៀតអញ្ចឹងមានថានៅតេធំជាង3សមីការគ្មានរឹសតេនៅចន្លោះ11ទៅ3សមីការគ្មានរឹសដែរអញ្ចឹងចម្លើយតែមួយគត់គឺតេស្មើ3បាទនេះខ្ញុំគិតថាអាបដូសញ្ញានេះណាបងប្អូនអាចយល់បានបើសិនជាបងប្អូននៅតែមានចង្អល់បន្ថែមអាចសួរជា comment នៅក្នុង Facebook channel របស់ខ្ញុំឬក៏នៅក្នុង Facebook page របស់ខ្ញុំក៏បានបាទឥឡូវចំពោះករណីតេស្មើណាយើងត្រឡប់ទៅលើវិញតេស្មើ3អញ្ចឹងបើតេស្មើ3នាំឲ្យយើងតាំងតេស្មើប្រមាណណាតេស្មើប្រហែលនេះណាអញ្ចឹងបើតេស្មើ3នាំឲ្យប៉ុណ្ណេះវាស្មើ3ដែរអញ្ចឹងយើងបោះចុះបោះឡើងទៅយើងបានយ៉ាងម៉េចយើងបាន x ការ៉េដក 2x ដក 3 ស្មើ0អញ្ចឹងយើងរកតម្លៃ x បានមក x ស្មើប្រមាណខ្លះបាទតាមលក្ខណៈ a ដក b បូក c ស្មើ0អញ្ចឹងយើងបានណាអានេះខ្ញុំប្រើលក្ខណៈកាត់តាម discriminant ដែលបងរៀនថាទី10ហើយ a ដក b បូក c ស្មើ0អញ្ចឹង x 1វាស្មើដក1 x 2វាស្មើដក c លើ a ដែលអានេះ c អញ្ចឹងដកបាដកបូក a របស់យើង1អញ្ចឹងស្មើ3អញ្ចឹងនេះx ស្មើ11ឬក៏ x ស្មើ3ជាចម្លើយរបស់សមីការយើងនេះបងប្អូនអាចទៀងទាត់ខ្លួនឯងបានបាទអញ្ចឹងខ្ញុំរំលឹកមកដល់អាដែលខ្ញុំដាក់ថ្ងៃមុនគឺនេះបូកជាមួយនឹងនេះណាស្មើជាមួយនឹងសំទោស5សេគុណ x បងប្អូនសួរថាចុះខ្ញុំអាចទៀងទាត់តាមរបៀបនេះវិធីអញ្ចឹងបានអត់បានដូចគ្នាបាទចុះបងប្អូនសួរវិញថាចុះខ្ញុំអាចយកអា3នេះអាមានពី3សេគុណទេ4សេគុណទេ5សេគុណទេស្មើ6សេគុណទេប្រើតាមស៊ីនកូសបានអត់វាអត់បានទេដោយសារតែស៊ីនកូសយើងមានតែរូបមន្តគោលវាគឺស៊ីនការ៉េ x ឬក៏កូសការ៉េ x បូកស៊ីនការ៉េ x ស្មើ1វាមានតែ2តួដល់ពេលនេះ3តួយើងធ្វើការទេអញ្ចឹងយើងត្រូវសិក្សាគៀបរបស់វាអញ្ចឹងមាននៅពេលដែលបងប្អូនរៀនទៅដល់មេរៀនលីមីតហើយនឹងឌីរ៉េវីគឺប្រហែលជាមានលំហាត់មួយចំនួនគឺដល់អាកន្លែងគៀបហ្នឹងហើយហៅអមបាទប៉ុន្តែភាសាផ្លូវការហៅគៀបបាទអញ្ចឹងយើងអមវាទៅយើងឲ្យវាស្មើបើសិនជាប៉ុណ្ណេះវាទៀងទាត់អញ្ចឹងធំអត់ទៀងទាត់តូចអត់ទៀងទាត់អញ្ចឹងមានថាស្មើប៉ុណ្ណឹងដែរអញ្ចឹងអរគុណច្រើនសម្រាប់បងប្អូនដែលបានមើលវីដេអូនេះហើយសង្ឃឹមថាបងប្អូននឹងយល់បាននៅអ្វីដែលខ្ញុំកំពុងបង្រៀននេះបាទ
ចឹងយើងត្រឡប់ទៅលំហាត់ទី2បាទចឹងយើងមកមើលលំហាត់ទី2បាទលំហាត់ទី2យើងមើលអានេះ2នេះសគុណដូចគ្នាណាវាស្ដៀងឲ្យមុនដែរណានេះដូចគ្នាប៉ុន្តែគោលរបស់វាខុសគ្នានេះគោល2អានេះគោល3អានេះ6អញ្ចឹងតាមលក្ខណៈរបស់យើងដែលយើងរៀនកន្លងមកគឺអាគុណជាមួយនឹង B ណាសគុណ N វាស្មើជាមួយនឹង A សគុណ N គុណជាមួយនឹង B សគុណ N បាទយើងប្រើតាមលក្ខណៈហ្នឹងណាឥឡូវនេះណា6គឺស្មើ2គុណនឹង3បាទអញ្ចឹងបើសិនជាយើងយកទេស្មើជាមួយនឹង x ការ៉េបាទបូក 2x អញ្ចឹងយើងរកតម្លៃទេនៅចន្លោះណាបាទអញ្ចឹងអានេះយើងស្មើណាយើងស្មើយ៉ាងម៉េចវាស្មើជាមួយនឹងវាស្ដៀងមិនណា x ការ៉េណាបូក 2x បូក1ដល់1បាទអញ្ចឹងអានេះវាស្មើយ៉ាងម៉េចវាស្មើជាមួយនឹងអេងបូក1លើកជាការ៉េដល់1ដែរបាទអញ្ចឹងកន្លែងនេះបាទអូបាទអាកន្លែងនេះគឺដោយសារវាមានគោល2ដោយសារបើសិនយើងតាំងតែស្វ័យគុណនេះវាអត់កើតទេអញ្ចឹងយើងយកចេះវិញបាទយើងយកអ៊ីស្មើជាមួយនឹង2ណាឥឡូវខ្ញុំយកចេះមកបើសិនជាយើងយកតស្វ័យគុណដូចអមុនវាអត់កើតទេបាទអញ្ចឹង v របស់យើងស្មើនឹងប្រព័ន្ធនេះបាទអញ្ចឹង u v របស់យើងគឺយ៉ាងម៉េចត្រូវតែធំជាង0ហើយព្រោះអាប្រព័ន្ធនេះស្វ័យគុណហ្នឹងគឺវាធំជាង0ហើយអញ្ចឹងជាចុងក្រោយយើងបានយ៉ាងម៉េចដោយសារ6នេះគេស៊ីបានថា3គុណនឹង2អញ្ចឹងមានន័យថា u vអបូកជាមួយនឹងប្រព័ន្ធនេះវាស្មើជាមួយនឹង27អ៊ុយណាបូកជាមួយនឹង 256V បាទអញ្ចឹងបានប្រព័ន្ធនេះយើងចាប់ផ្ដើមបោះទៅដើម្បីយើងអ៊ុយតាមអ៊ុយ V តាម V បាទអញ្ចឹងខ្ញុំអ៊ុយ V នេះដកជាមួយនឹង27អ៊ុយបាទរីហើយដកជាមួយនឹង 256V បាទបូកជាមួយនឹងអានេះអញ្ចឹងស្មើ0ណាបាទស្មើ0អញ្ចឹងអានេះយើងទាញអ៊ុយជាកតាមកបាទអញ្ចឹងវាសល់ V ដក27បាទអញ្ចឹងអានេះបើសិនជាយើងទាញដកណា256ចេញអញ្ចឹងវានៅសល់អីសំទុះវានៅសល់ V ដក27ដូចគ្នាបាទបងប្អូនអាចទៀងទាត់មើលបានណាបានតែប៉ុណ្ណឹងហើយដោយសារមានកតាដូចគ្នាអញ្ចឹងយើងដាក់ជាកតារួមនេះមកបាទអត់នេះកតាជាមួយនឹង U ដក256ស្មើ0យើងធ្លាប់រៀនថ្នាក់ក្រមហើយកាលណាតែa គុណនឹង b ស្មើ0អញ្ចឹងយើងថាកតានីមួយៗស្មើ0អញ្ចឹង a ស្មើ0ឬ b ស្មើ0បាទអញ្ចឹងអានេះស្មើ0បាទអានេះស្មើ0បាទគឺយើងប្រើឈ្នាប់ឬណាបាទអញ្ចឹងយើងបានយ៉ាងម៉េច v របស់យើងស្មើប្រមាណ v របស់យើងស្មើប្រពន្ធនេះអញ្ចឹង
អូខ្ញុំកូពីនេះមកដាក់សិនមកដើម្បីឲ្យវាស្រួលបាទអញ្ចឹងវាបើយើងស្មើប្រប៉ុននេះអញ្ចឹងអានេះវាស្មើ27ខ្ញុំដាក់កាត់អញ្ចឹងមកបាទស្មើ27កំតែ27វាស្មើ3ការ៉េអញ្ចឹងខ្ញុំសរសេរបដ ாய் បាទ3ការ៉េអាសំទោស3សេគុណ3បាទអអានេះអ៊ុយបើយើងស្មើប្រមាណបាទអ៊ុយបើយើងស្មើប្រប៉ុននេះអស្មើជាមួយនឹង256ប៉ុន្តែ256ស្មើអាយ៉ាសំទោស256វាស្មើជាមួយនឹង2សេគុណ8បាទនេះបងប្អូនអាចទៀងទាត់បានឥឡូវខ្ញុំទៀងទាត់ឲ្យបងប្អូនមើលបាទអញ្ចឹងគឺ2ស្មើគុណ8មក256បាទអញ្ចឹងបានប៉ុណ្្នេះយើងបានសមីការនេះមកបាទអញ្ចឹងអានេះខ្ញុំដាក់កាត់មកមានថា x ការ៉េណាបូក 2x វាស្មើ3ប៉ុន្តែខ្ញុំបោះ3នោះវាដក3ស្មើ0បាទខ្ញុំចង់វាជាសមីការមួយអានេះក៏ដូចគ្នាដែរមានន័យថាឥឡូវយកលើនេះមកដាក់មកគ្រាន់តែដូរវាទៅហើយខ្ញុំបញ្យល់ពន្ធពន្ធបន្ថែមអញ្ចឹងវាមិន x ការ៉េបូក 2x ស្មើជាមួយ8អញ្ចឹងបោះ8ទៅនោះវាដក8ស្មើ0អញ្ចឹងខ្ញុំចង់វាជាសមីការ2បាទអញ្ចឹងតាម1បាទតាម1យើងប្រើរូបប្រមន A + B + C ស្មើ0តាមលក្ខណៈងាររបស់ discriminant អញ្ចឹង x1 ស្មើ1 x2 ស្មើជាមួយ C លើ A គឺស្មើជាមួយ13បាទឥឡូវតាមសមីការ2បាទសមីការ2យើងបានយ៉ាងម៉េចរឹសងាយរបស់វាបើសិនជាយើងយក x ស្មើ2ណា2ការ៉េ4 2 * 2 4អញ្ចឹង8អញ្ចឹងមានន័យថាយើងសរសេរយ៉ាងម៉េចឲ្យបានមាន x ដក2នៅក្នុងហ្នឹងអញ្ចឹង x ដក 2x y ការ៉េសំទោសដក 2x បូកជាមួយនឹង 4x ដក 8 ស្មើ0អញ្ចឹងយើងសរសេរបានយ៉ាងម៉េចយើងទាញ x ជាកត្តាអានេះសល់ x ដក 2ខ្ញុំទាញ4ជាកតាអានេះវាសល់ x ដក2ស្មើ0បាទអញ្ចឹងបានយ៉ាងម៉េចបានណា x ដក2កតាឲ្យ x + 4ស្មើ0អញ្ចឹងជាចុងក្រោយបាន x ស្មើ2 x ស្មើដក4បាទអញ្ចឹងដូច្នេះយើងបានសមីការរបស់យើងនេះណាមាន x ដល់14បាទដែលជាចម្លើយរបស់សមីការនេះបាទនេះបាទអញ្ចឹងបងប្អូនអាចយក x ស្មើ1 x ស្មើ13 x ស្មើ2 x ស្មើ14មកទៀងទាត់នៅក្នុងសមីការនេះតើគឺអាចឃើញហើយបាទអញ្ចឹងនេះគឺជាល្បិចថ្មីដែរបាទបើសិនជាយើងដោះស្រាយតាមវិធីសាស្ត្រកម្លាំងបាយគឺវាមិនងាយទេបាទចឹងយើងប្រើល្បិចជាយឺរួមសម្ហាយកណ្ដុបជាបើសិនយើងប្រកែល្បិចក្នុងការដោះស្រាយគឺងាយស្រួលហើយវាលឿនបាទស៊ីពេលលឿនចុះបងប្អូនថា
អីចូលបើខ្ញុំនឹកមិនឃើញបាទបើនឹកមិនឃើញគឺវាពិបាកហើយបាទដូចក្នុងពេលប្រឡងនេះគឺដាក់មកតាមធម្មតាវាសុទ្ធតែមានល្បិចក្នុងហ្នឹងចូលបងប្អូនថាបើខ្ញុំអត់ដឹងល្បិចធ្វើមិនអញ្ចឹងហើយបានគណិតវិទ្យាគេត្រូវការយើងស្រាវជ្រាវបានច្រើនបាទនៅពេលយើងអានបានច្រើនណាអានទស្សនីយបទឬក៏យើងធ្វើលំហាត់បានច្រើនយើងនឹងចងចាំឬក៏យល់អំពីល្បិចក្នុងការដោះស្រាយលំហាត់ចូលបើយើងទៅរៀនតែយើងអត់ស្រាវជ្រាវសោះហើយយើងមកឃើញលំហាត់ចេះគឺយើងប្រកាសជាអត់ចេះទេបាទអញ្ចឹងគឺខ្ញុំលើកទឹកចិត្តឲ្យបងប្អូនរៀនស្រាវជ្រាវឲ្យបានច្រើនបន្ទាប់ពីយើងទៅរៀននៅសាលាមួយលោកគ្រូអ្នកគ្រូយើងរៀនស្រាវជ្រាវលំហាត់បន្ថែមអីចឹងទៅបាទចឹងអរគុណយើងមកមើលលំហាត់ចុងក្រោយបាទលំហាត់ទី3បាទព្រោះមានតែ3លំហាត់ទេបាទអញ្ចឹងលំហាត់នេះបាទក៏លក្ខណៈប្រើល្បិចដែរបើសិនយើងប្រើតាមកម្លាំងបាយអានេះវាមានសៃគុណ2បេតង់ណោះហើយអានេះសៃគុណ4ទៀតណោះគឺมันងាយទេបាទសួរថាល្បិចយើងទៅផ្លោះណាកន្លែងនេះគឺខ្ញុំសំជាប្រពន្ធទេយើងមើលមកជុំកន្លែងនេះហ្នឹង3អើបូកជាមួយនឹង5 8អញ្ចឹងចែកនឹង2មកបាន4អញ្ចឹងយើងអាចតាងទេស្មើជាមួយនឹងណាខ្ញុំដាក់ចេះមកបាទអានេះដក4បាទមូលហេតុអីបានតាងមកដក4មូលហេតុដែលយើងតាងអានេះមុនបងខ្ញុំនិយាយថារោគមធ្យមនេះណាបាទមូលហេតុយើងតាងវាព្រោះយើងចង់ក្រោយយើងចង់បានចេះចង់បានទេណាបូកជាមួយនឹង alphaហើយនឹងទេដកជាមួយនឹងអាល់ហ្វាអញ្ចឹងកាលណាតែយើងបាន2ដែលមានបច្រាស់គ្នាអញ្ចេះយើងពលាតមកណាបូកគ្នាប្រកាសជាស៊ីសងអស់ហើយនៅសល់តែខ្លះខ្លះទេបាទវាងាយស្រួលអញ្ចឹងនាំឲ្យបាទអានេះណាបូក3ស្មើប្រហែលបូក3មានន័យថាដើម្បីឲ្យអស់សំទុះដើម្បីបានកន្ទុយដក3នេះມັນស្មើនឹងអានេះបូក1បាទអញ្ចឹងបើសិនជានេះបូក1វាត្រូវបូក1ទាំងសងខាងមិនអញ្ចឹងបាទអញ្ចឹងកន្លែងនេះដើម្បីឲ្យបាន2ណាស្វ័យគុណ 4x ដក x ការ៉េដក3អញ្ចឹងវាត្រូវតែបូក1ទាំងសងខាងបាទនេះចេះហើយមួយទៀតចឹងដើម្បីឲ្យបាន5យើងមកដកអានេះទាំងសងខាងបាទដកអានេះដក1មកហើយនេះដក1មកអញ្ចឹងទីបញ្ចប់យើងមិនបានថាណាអាម្ដុំនេះអាសុទុខ្ញុំយកតែមកក្នុងនេះទេបាទម្ដុំនេះវាមិនស្មើជាមួយនឹងទេដក1បាទបានតែប៉ុណ្ណឹងយើងត្រូវរកចន្លោះរបស់ទេតើទេនៅចន្លោះណាបាទអញ្ចឹងយើងមានទេបាទប៉ុណ្នេះបាទប៉ុណ្នេះទេប៉ុណ្នេះយើងតាងណាឥឡូវខ្ញុំដាក់សញ្ញាផ្កាយបាទឥឡូវក្នុងករណីអានេះណាតម្លៃវាទូចបំផុតគឺ1បាទអានេះណាបាទអញ្ចឹងបើក្នុងករណីអានេះស្មើ1អានេះវាដក3បាទបើសិនជាអានេះស្មើ2អានេះវាដក2បើសិនជាអានេះស្មើ4អានេះ0អញ្ចឹងមានន័យថាតម្លៃទាបបំផុតរបស់ទេណាអ្នកសំទោសអញ្ចឹងគឺតម្លៃទាបបំផុតរបស់ទេគឺទេវាត្រូវតែធំជាងឬស្មើដកសំទោសធំជាងធំជាងដក4បាទធំជាងដក4ឬក៏បងប្អូនដាក់បើសិនជាបងប្អូនហ៊ានយកស្មើត្រូវដាក់ស្មើ3វិញអាកន្លែងនេះណាអាកន្លែងនេះគឺស្មើដក3មូលហេតុអីបានដក3ដូចខ្ញុំបញ្យល់បងប្អូនមិញអញ្ចឹងណា
គឺបើសិនជាករណីអានេះស្មើ0អានេះស្មើ1អញ្ចឹងអានេះដក3បើនេះស្មើ2អានេះដក2ឃើញអញ្ចឹងមិនថាដក3ដក2មានថាធំជាងគឺដក2ធំជាងបើសិនជាពុនពុនដាក់សញ្ញាស្មើមានថាយកដក3បើសិនជាពុនពុនដាក់សញ្ញាស្មើទីយកដក4ឥឡូវខ្ញុំដាក់មិនយកសញ្ញាស្មើទីដក4បាទធំជាងដក4ដាច់ខាតបាទនេះគឺជាលក្ខណ្ឌរបស់ទេឥឡូវបន្ទាប់ពីយើងតាំងហើយយើងបានយ៉ាងម៉េចអាកន្លែងនេះណាអានេះដក3វាស្មើជាមួយនឹងទេបូក1នេះខ្ញុំយកមកដាក់កន្លែងនេះមកបាទប៉ុន្តែសេគុណប្រមាណបាទសេគុណ4បាទសេគុណ4បាទហើយឥឡូវខ្ញុំយកអានេះមកគ្រាន់តែខ្ញុំដូរលេខដូរសញ្ញាអីតិចតួចបាទនេះបាទអញ្ចឹងស្មើប្រមាណស្មើ706បាទឥឡូវនេះយើងនឹងប្រើលក្ខណៈត្រីកោណប៉ាស្កាល់ណាត្រីកោណប៉ាស្កាល់គឺយ៉ាងម៉េចដែលយើងធ្លាប់រៀននៅក្នុងមេរៀនអនុមានរូបគណិតវិទ្យានោះប្រមាណថា1អានេះ1 2 1ហេតុអីពីព្រោះសំទុះអានេះគឺ1 1អានេះ1នេះចេះបាទឥឡូវខ្ញុំដាក់វាឲ្យនៅកណ្ដាលបាទដើម្បីស្រួលមើលទាំងអស់គ្នាបាទអញ្ចឹងនៅពេលដែល degree របស់វាស្មើ1ស្មើ0បាទគឺ1អញ្ចឹង degree 1ណា degree 0 degree 1 degree 2 degree 3 degree 4ឥឡូវនេះអានេះគឺយើងធ្លាក់ចេះអានេះ1ដណ្ដាល1បូក1 2អានេះ1ដណ្ដាលឥឡូវ1 1បូក1 1បូក2 3 2បូក1 3អានេះ1បាទអានេះ degree 0 degree 1 degree 2 degree 3ឥឡូវ degree 4 1 3បូក1 4ណា3បូក3 6 3បូក1 4អានេះគឺ1បាទនេះគឺលក្ខណៈរោគមេគុណដែលខ្ញុំបានបង្រៀននៅពីមុនហើយណាឥឡូវមកដល់កន្លែងនេះណាយើងនឹងចាប់ផ្ដើមអនុវត្តចំពោះនេះដូចគ្នាណានេះឥឡូវយើងមិនបានទេណាសេគុណ4ព្រោះមេគុណវា1ណាឬហើយបូកជាមួយនឹង4ណាទេសេគុណ3បូកជាមួយនឹង6ទេសេគុណ2បូកជាមួយនឹង4ណាហើយសំទុះទេបូកជាមួយនឹង1សេគុណ4បាទហើយខ្ញុំក៏ធ្លាប់បានពន្យល់បងប្អូនដែរថាទេហើយចាប់ផ្ដើមថយ4 3 2 1 0កន្លែងនេះណាខ្ញុំគុំតដាក់នេះអញ្ចឹង1នេះវាចាប់ផ្ដើមឡើងពី1សេគុណ0 1សេគុណ1 1សេគុណ2 1សេគុណ3 1សេគុណ4ប៉ុន្តែ1សេគុណប្រមាណក៏នៅតែ1ដែរលើកលែងតែ non ដែលខ្ញុំតែនិយាយជាញឹកញាប់បាទអូបូកឥឡូវចំពោះអានេះម្ដងអានេះយើងថាអីអានេះបូកអានេះដកធ្វើមិនទៅយើងអាចច្នៃវាអញ្ចេះវិញបាទយើងអាចច្នៃវាអមតាខ្ញុំច្នៃចេះណាខ្ញុំច្នៃចេះមកបាទអញ្ចឹងតាមរយៈមេគុណនេះឥឡូវខ្ញុំអត់ទាន់គិតសញ្ញាទេណាខ្ញុំដាក់បូកទាំងអស់សិនបាទអញ្ចឹងអានេះខ្ញុំដាក់ទេណាសេគុណ4ឥឡូវខ្ញុំគិតបដោយក៏បានដែរបូកជាមួយនឹងទេសេគុណ3បាទប៉ុន្តែនៅពេលដែលទេសេគុណ3អានេះវា1នេះវាចាប់ដល់ឡើង1សេគុណ0 1សេគុណ1
អញ្ចឹងវាថាដក1សេគុន1គឺស្មើដក1អញ្ចឹងខ្ញុំដាក់ដកសិនប៉ុន្តែបន្ទាប់ពី1គឺមេគុនវា4អញ្ចឹងខ្ញុំដាក់4នៅកន្លែងនេះអូខ្ញុំដាក់សញ្ញាបូកអញ្ចឹងគិតមេគុនមុនដល់នេះ6អានេះវាឡើងតេការេតេការេឥឡូវដក1ឡើងសេគុនម៉ានសេគុន0សេគុន1សេគុន2អញ្ចឹងដក1សេគុន2គឺ1អញ្ចឹងអត់បញ្ហាបាទអញ្ចឹងអបន្ទាប់ពី6នេះគឺ4មេគុនវាខ្ញុំដាក់4ឥឡូវតេសេគុនប្រមាណតេសេគុន1អញ្ចឹងតេសេគុន1យើងគិតទៅលើអានេះវិញអញ្ចឹងអានេះ1សេគុន10 1សេគុន1 10 1សេគុនសំទោស10 1សេគុន0 10 1សេគុន2សំទោស10 1សេគុន0 10 1សេគុន1 10 1សេគុន2 10 1សេគុន3អញ្ចឹងកាលណាតដក1សេគុនសេះគឺវាចេញដកហើយអញ្ចឹងគឺដកនេះដែលខ្ញុំដាក់សញ្ញាដកនៅមុខនេះណាបាទអោឥឡូវខ្ញុំដាក់បូកពីព្រោះអានេះគឺម្ដងនេះគឺតេសេគុន0គណនាតេសេគុន0អានេះវាឡើង11សេគុន4គឺ1បាទអញ្ចឹងស្មើជាមួយនឹង706បាទបាទអញ្ចឹងគឺយើងប៉ះនេះយើងអាចស៊ីសងបានយើងអានេះវាស៊ីសងជាមួយអានេះអានេះវាស៊ីសងជាមួយនេះបាទអញ្ចឹងចុងក្រោយយើងនឹងសល់ប្រមាណយើងនៅសល់2ណាតេសេគុន4បូកអានេះនិងអានេះវា12អឺតេការ៉េបាទបូកជាមួយអានេះណានេះគឺឡើង2បាទស្មើនឹង706បាទអញ្ចឹងយើងអាចអឺទាញជាកតាទៅយើងអាចសម្រួលវាបានខ្លះបាទអញ្ចឹងបូកជាមួយនឹង6តេបាទការ៉េបូក1ស្មើជាមួយនឹងចាននេះបើចែក2វាបាន2 3ដង6 2 5ដង10អឺ2 3ដង6ទៀតបាទអញ្ចឹង353បាទបាទឥឡូវយើងចាប់ផ្ដើមឆ្នៃតទៅទៀតថាអូសំទោសអានេះសេគុន4បាទមិនសេគុន2ទេអញ្ចឹងអានេះសេគុន4អញ្ចឹងអានេះ4អានេះ2វាថយ2ដេក្រេអញ្ចឹងយើងអាចឆ្នៃចេះយើងអាចឆ្នៃថាអឺនេះបាទបានទេអាហ្នឹងបាទគឺបាទបូកជាមួយនឹង2គុណជាមួយនឹង a គឺតេការ៉េគុណជាមួយនឹង b គឺ3នេះដើម្បីបាន6ណាអញ្ចឹងបូកជាមួយនឹង b ការ៉េបាទb ការ៉េគឺអានេះសំទោសបូកជាមួយ 2ab បាទមិនមែន b ការ៉េទេ b ការ៉េនៅកន្លែងនេះអញ្ចឹងអាកន្លែងនេះគឺ9ឬក៏ខ្ញុំសេថា3ការ៉េបាទអញ្ចឹងបើសិនជាបូកនឹង3ការ៉េខ្ញុំទៅដកនឹង3ការ៉េវិញដើម្បីឃើញដើមវិញប៉ុន្តែបូក1នៅកន្លែងនេះបាទអញ្ចឹងស្មើជាមួយនឹងប៉ុណ្្នេះបាទអញ្ចឹងយកបានមួយទៀតអាម្ដុំនេះវាស្មើជាមួយអីនេះចូលរូបមន្តយើងហើយអញ្ចឹងគឺតេណាការ៉េបូក3លើកជាការ៉េអានេះ9ណាដក9បូក1ដក8អញ្ចឹងមានន័យថាបោះម្នេះវាឡើងបូកនេះនេះណាបូក8ស្មើប្រមាណអញ្ចឹងអានេះបូកមក1ណា11អានេះបូកអានេះមកទៀត6អានេះមកទៀត3សំទោស6នៅខាងនេះបាទនេះអរនេះ3អញ្ចឹង361បាទអញ្ចឹង361ខ្ញុំដាក់មកចាស់វិញបាទនេះខ្ញុំកាត់អញ្ចឹងមកបាទតែ361វាស្មើជាមួយ19ការ៉េបងប្អូនអាចទៀងទាត់បានបាទ
អញ្ចឹងកាលណាតាអាករេស្មើណាចំនួនណាមួយជាករេអញ្ចឹងយើងទាញបានថាអាហ្នឹងគឺស្មើនឹងចំនួនហ្នឹងប្រហែលអញ្ចឹងនាំឲ្យណាតេករេមកបូក3វាមិនស្មើជាមួយនឹង19បាទនេះអូសំទោសអានេះវាខ្ញុំទាញតលាក់ម្នេះពេកស្មើជាមួយ19ណាអញ្ចឹងបានយ៉ាងម៉េចនាំឲ្យណាតេករេស្មើម៉ាន19ដល់3វា16បាទអញ្ចឹងនាំឲ្យតេរបស់យើងស្មើជាមួយអីស្មើជាមួយនឹងអឺបូកដល់បាទបាទបូកដល់4បាទប៉ុន្តែលក្ខខណ្ឌរបស់យើងគេថាតេធំជាង4បាទឬក៏បងប្អូនឆ្នៃថាតេធំជាងឬស្មើដល់3ក៏បានដែរបាទអញ្ចឹងវាអត់ត្រូវលក្ខខណ្ឌគេទេចំពោះតេស្មើដល់4នេះអញ្ចឹងយើងយកតែតេស្មើ4ទេបាទអញ្ចឹងក្នុងករណីដែលតេស្មើ4នេះយើងតាមទំនាក់ទំនងនេះចឹងនាំឲ្យបាទប៉ានេះស្មើជាមួយនឹង4នាំឲ្យណាខ្ញុំដាក់កាត់បណ្ដោយទៅអានេះវា8វាណាបោះម្នេះបូក4មក4 8វាស្មើជាមួយនឹង2សេគុណ3បាទចឹងយើងទីបានយ៉ាងម៉េចយើងទីបានថា 4x ដក x ការ៉េស្មើជាមួយនឹងប្រមាណបាទស្មើជាមួយនឹង3ចឹងយើងបោះចុះបោះឡើងទៀតទៅវាទៅជាx ការ៉េដល់ 4x បូក3ស្មើ0បាទអញ្ចឹងតាមលក្ខណៈងាយណាអានេះ a បូក b បូក c ស្មើ0អញ្ចឹងយើងទាញបាន x 1ស្មើ1 x 2ស្មើ c លើ a គឺស្មើ3បាទចឹងបងប្អូនអាចទៀងទាត់ទៅមកថាអីស្មើ1អានេះ1ដល់3បូក3អស់9អានេះ12អានេះ12អស់បាទអញ្ចឹង x របស់យើងគឺស្មើប្រហែលហ្នឹងបាទអឺកន្លែងនេះខ្ញុំគិតថាបងប្អូនអាចទទួលយកបាននៅអ្វីដែលខ្ញុំបានមករៀននេះហើយដដែលដែរទេបើសិនជាបងប្អូនមានចំណងបន្ថែមអាចសរសេរជា comment មកខ្ញុំរងចាំហើយក៏សុំទោសដែរបើសិនជាបងប្អូនសរសេរ comment មកយូរវាអាចថាខ្ញុំជាប់រវល់អីខ្លះចឹងមិនបានឆ្លើយតបទាន់ពេលបាទសូមអធ្យាស្រ័យហើយក៏ខ្ញុំក៏សុំទោសពីបងប្អូនដែរបើសិនជាការបង្រៀនរបស់ខ្ញុំមានការខុសឆ្គងឬក៏ខ្វះខាតកន្លែងណាបាទធម្មតាទេពួកមនុស្សយើងគឺថាកំហុសគឺជាសមលតោតាមប្រាណណាអញ្ចឹងវាមិនអាចថាល្អ 100% ទេបាទហើយមេរៀននេះក៏ខ្ញុំមិនតនីថាល្អជាងគ្រូបងប្អូនដែលបង្រៀននៅសាលាដែរបាទគ្រាន់តែជាកន្លឹះបន្ថែមសម្រាប់បងប្អូនទេបាទអញ្ចឹងសម្រាប់បងប្អូនដែលមាន account Gmail សូមបងប្អូនចូលទៅក្នុង YouTube ណា channel របស់ខ្ញុំដែលមានឈ្មោះថា Iman Learning នេះហើយបងប្អូនជួយ Subscribe Channel របស់ខ្ញុំផងហើយនៅពេលដែលបងប្អូន Subscribe សូមចុចនៅលើរូបកណ្ដឹងនៅខាងស្ដាំដើម្បីទទួលបានវីដេអូថ្មីមុនគេហើយក៏សូមចែករំលែកវីដេអូទាំងអស់របស់ខ្ញុំផងនឹងចូលមើលគ្រប់វីដេអូរបស់ខ្ញុំផងហើយសម្រាប់បងប្អូនដែលមិនប្រើ Account Gmail បាទឲ្យ Yahoo អញ្ចឹងអាចចូលក្នុង Facebook Page របស់ខ្ញុំក៏បានដែរ
ដែលមានឈ្មោះថា Ematch Learning នេះដូចគ្នាបាទអញ្ចឹងសូមបងប្អូនចូលទៅ Live Page ហ្នឹងហើយចែករំលែកវីដេអូរបស់ខ្ញុំតាមរយៈ Facebook របស់បងប្អូនផងហើយអ្វីដែលជាពិសេសគឺចង់បងប្អូនជួយនិយាយតតគ្នាទៅកាន់មិត្តភ័ក្តិឬក៏មិត្តរួមថ្នាក់បាទមិត្តរួមសាលាហ្នឹងថាមាន Channel គេបង្រៀនគណិតវិទ្យាជាភាសាខ្មែរឲ្យគាត់ចូលមើលអីទាំងអស់គ្នាចែករំលែកការចំណេះដឹងទាំងអស់គ្នាឬក៏បងប្អូនថាអូធុញទ្រាន់មិនចង់មើលវីដេអូគណិតវិទ្យាទេអាចស្ដាប់ចម្រៀងក៏បានមើលកាឡាក៏បានព្រោះ Channel របស់ខ្ញុំគឺចម្រុះបាទអញ្ចឹងអរគុណច្រើនយើងនឹងជួបគ្នានៅលំហាត់បន្ទាប់ទៀតបាទ